ស្តាបាំគឺបានចូលរួមឧបត្ថម្ភទៅដល់ព្រឹត្តិការណ៍រត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងភ្នំពេញអន្តរជាតិឆ្នាំ2019ក្រុមហ៊ុនដូនពេញ Med Farm នាំចូលនៅផលិតផលស្តាបាំជំនាញខាងព្យាបាលសន្លាក់និងសាច់ដុំបានស្ម័គ្រចិត្តចូលរួមបឋមថវិកានិងផលិតផលស្តាបាំចំនួនមួយចំនួនដល់ព្រឹត្តិការណ៍រត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងភ្នំពេញអន្តរជាតិឆ្នាំ2019ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី16ខែមិថុនាឆ្នាំ2019ខាងមុខនេះដើម្បីរួមចំណែកក្នុងការជួយឲ្យព្រឹត្តិការណ៍ដ៏ធំនេះដំណើរការទៅកាន់តែល្អប្រសើរឡើងនេះគឺជាការអះអាងរបស់លោកពៅហុកតំណាងក្រុមហ៊ុនដូនពេញMed Farm ក្នុងឱកាសដែលលោកចូលរួមក្នុងសន្និសីទសាព័ត៌មានស្ដីអំពីព្រឹត្តិការណ៍ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងភ្នំពេញអន្តរជាតិឆ្នាំ2019កាលពីពេលថ្មីៗនេះនៅសណ្ឋាគារ Himawari លោកបានបញ្ជាក់ថាក្នុងព្រឹត្តិការណ៍ Stabam បានឧបត្ថម្ភថវិកាចំនួន $1,000រួមនឹងផលិតផល Stabam ចំនួន12កញ្ចប់ធំសម្រាប់ប្រើប្រាស់ជួយដល់កីឡាករកីឡាការិនីដែលមានបញ្ហាសាច់ដុំនៅពេលកំពុងរត់ដោយដាក់តាមរថយន្តពេទ្យនិងម៉ូតូកង់3ដែលប្រដេញតាមកីឡាករដើម្បីជួយសង្គ្រោះភ្លាមៗដល់កីឡាករដែលមានបញ្ហាសាច់ដុំលោកពើហុកបានមានប្រសាសន៍បន្តថាក្រៅពីការឧបត្ថម្ភដល់កម្មវិធីប្រកួតនេះគឺ Stabam បានចាប់ដៃគូសហការជាមួយនឹងក្រុមហ៊ុនអនឡាញឧបត្ថម្ភដល់លតពលកម្ពុជាខ្លាំងៗចំនួន4រូបដើម្បីចូលរួមប្រកួតប្រជែងជាមួយកីឡាករបរទេសលោកបានដឹងថាចំនួនឧបត្ថម្ភនេះក្រុមហ៊ុនធ្វើឡើងក្នុងគោលបំណងរួមចំណែកលើស្ទួយវិស័យកីឡាជាតិពិសេសសម្រួលដល់កីឡាករដែលប្រើប្រាស់កម្លាំងនិងសាច់ដុំខ្លាំងទទួលបានផលិតផលស្តង់ដារប្រើប្រាស់ហើយនេះក៏ជាការលើកទឹកចិត្តដល់កីឡាករកីឡាការិនីកម្ពុជាបន្តឈពោះទៅកាន់ព្រឹត្តិការណ៍ SEA Games ឆ្នាំ2023ដើម្បីប្រកួតប្រជែងយកមេដាយជូនដល់ប្រទេសជាតិផងដែរលោកបញ្ជាក់ថាក្រៅពីការចូលរួមចំណែកនៅក្នុងព្រឹត្តិការណ៍ខាងលើនេះក្រុមហ៊ុនក៏មានកម្មវិធីជាច្រើនទៀតដូចជាការឧបត្ថម្ភដល់ក្លឹបព្រះខណ្ឌរីស្វាយរៀងរយៈពេល1ឆ្នាំការអប់រំដល់មហាជនទូទៅតាមរយៈយុទ្ធនាការផ្សព្វផ្សាយណែនាំពីការធ្វើលំហាត់ប្រាណដោយមានផែនការត្រឹមត្រូវដើម្បីបញ្ជៀសនៅគ្រោះថ្នាក់ផ្សេងៗ